Move strong, fighter on fire!ជារវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1 round 1បាទទស្សនាការប្រកួតគូពិសេសបាទគូមន្តភិបអន្តរជាតិចុងក្រោយរវាងជាប់ពៅហើយនឹងយុទ្ធធនថងរាជឆាននមកពីខេត101 101បាទខេត101នេះគឺនៅម្ដុំខេតបាននครបាទសកុននครក៏ដូចជាក្រនកែនបាទបាទក៏ដូចជាទីតាមបុរីរាមក៏ដល់ដែរអាយ៉ៃតែមិនធ្លាប់ទៅទេតែបើ Google Map មិញនេះបាទគេលោកគេលោកវាវត្តមិញសំភារថៃណាមកគាត់ចេះថៃចេះមួយម៉ាត់ពីរម៉ាត់ទៅពួតគេដែរបាទគេថាយើងរៀនទៅភាសាអីក៏រៀនទៅបានល្អដែរស្រួលតំណាក់ដំណងបាទជាប់ពៅនេះឃើញទេបាទនិយាយអឹមអៀនអឹមអៀនមិនដឹងជាស្អីជាប់ពៅដល់ពេលវាយអៀនទៅប៉ុណ្ណឹងបាទនិយាយទេមិនថាអត់ទេឡើងវាយមិនអៀនទេបាទកលាករថៃនេះឃើញថាខាងក្រោយគេនឹងសាក់ពេញខ្លួនមិនដឹងរូបអីទេមើលមិនឃើញភ្នែកឥឡូវយ៉ាប់ដែរបាទជាប់ពៅបង្គោលក្រហមអីចាស់យុទ្ធភពថងយុទ្ធតន្តធ្រាក់សងវិញពីជាប់ពៅលោកកញ្ញាកដាគឺលោកធុនសុភានាំបញ្ជូនលោកអ្នកនៅសង្វៀន Boost Strong Fighter Son Fire ដោយភេសជ្ជៈបើកម្លាំង Boost Strong ខ្លាំងជាងយូរជាងទស្សនាការប្រកួតបន្តទៀតដល់ចូលរបស់ជាប់ពៅទឹកទី1ជាប់ពៅបាននិយាយហើយថាអត់ដែរស្គាល់គាត់ទេកាលាគាត់ថៃហើយក៏មិនដែរបានបើក YouTube ដែរមិនខ្ចីបាក់មិនលម្អសំខាន់ឡើងមកវាយមកអស់ចាមកជាប់ពៅនេះសំខាន់ឲ្យតឡើងមកដឹងអវាយហើយបើថាឲ្យសភាសមិញយើងអៀនតិចតទៀតជាប់ពៅកន្លោគឺ60គីឡូក្រាមហើយបើកាលាគាត់ថៃរាច់អត់យុទ្ធថងនេះមាញ់មិញឈរតែពាក់អាវនោះយើងសំណំសំនួនតែពាក់បាក់អាវចេញមកយើងទូចដែរហ្នឹងបាទអញ្ចឹងបានជាប់ពៅគាត់ថាអត់ខ្វល់សំខាន់គីឡូស្មើគ្នាកលាករដែលសារគីឡូឲ្យបានបើខ្លួនឯងថាវាយ60ទៅធ្វើម៉េចដែលសារគីឡូខ្លួនឯង60 60កលាក៏មិនអីដែរ69កលាក៏អីដែរបាទបាទអញ្ចឹងរក្សាឲ្យបានកុំដល់ថ្នាក់ហួស3 4គីឡូដល់ពេលដល់ថ្ងៃលេងដល់ថ្ងៃប្រកួតញ៉ាំបន្ថែមឬក៏រត់បន្សរបាទធ្វើឲ្យយ៉ាប់ខ្លួនទេបាទគុណខ្មែរមានវិន័យរបស់គុណខ្មែរហើយបាទកីឡាករខ្លួនឯងត្រូវមានវិន័យខ្លួនឯងទៀតបាទបាទអញ្ចឹងបានធ្វើឲ្យជោគជ័យលើវិថីកីឡាហើយមហាជនទទួលស្គាល់អាចឆាប់ល្បីនិយាយថាអាចឆាប់ចប់បាទល្បីប៉កែមិនល្បីខុសរឿងទេបាទហើយយ៉ាស្ទាបក្បាលមួយមកដៃមកកែងមិនមិនឈាមមកអត់ទេអត់ឈាមទេសើមសើមនឹងញើសទេបាទជាប់ទៅជាប់ពៅទឹកទី1នៅតែតេះគ្នាដល់ហើយទេញាក់មួយវាយុទ្ធនថងកាលាក៏ថៃមកពីខេត្ត108ចាប់ទឹកទី1ទឹកទី1ទឹកទី2 round 2បាទជាដល់ការប្រកួតទឹកទី2ហើយ round 2ចូលមកដល់នេះគឺបាទយុទ្ធនថងលុបមកជើងមកជើងចង់កប់ក្បាលជាប់ពៅចាប់ជាប់ឥឡូវបន្តដល់ចូលទៀតហើយជាប់ពៅជាប់ពៅនេះបើនិយាយពីកលាំងវិញណាបើនិយាយទៅយ៉ាក់ហ្នឹងបាទគឺ5ទឹកមិនងាយខ້ອຍទេដល់ដៃចូលមកកែងអូយល្អមែនទេពីរកែងអាយ៉ាក៏ហោមុខហើយក៏ហោមុខហើយបាទយកធុនថងឥឡូវថែមបានមួយចង្កក្រោមទៀតពីរចង្កឥឡូវនេះលុកធុនសភាញែកមកកដាលទៅដាក់ស្តុប
អាយ៉ាទុនតងបន្តដៃចូលជាប់ពៅបន្តអោបជាប់ជាប់ពៅមើលកាឡាលើខ្ទាស់មួយសិនខ្ទាស់ខាងលើខាងក្រោមបិទបាទអែបអែបសិនញែកហើយញែកញែកចេញសិនញែកចេញសិនអាយ៉ាទុនតងយកទុនតងនេះតត់ខ្ពស់ខ្ពស់ណាស់ហើយជាប់ពៅអាឃើញឯងម៉ាត់ម្ដាយម្ដាយគឺច្បាស់ណាស់ដាក់ប្រហែចូលតាមម្ដាយពេញចំហហ្នឹងគឺនឹងចប់ហើយឥឡូវបន្តដៃចូលមកជើងថៃម៉ាត់ម្ដាយឆ្វេងទៀតមកកាយវិញសិនចុះទៅសមកាយនេះអូហូយអូយអូយថាមែនមែនបាទធូរួចទេរួចទេផងរួចអត់5 6 7 8ហើយ8អូខេបន្តការប្រកួតបន្តការប្រកួតបានចុះទៅបន្តដាក់ចូលម៉ាត់ម្ដាយចប់ទងទឹកមកកាយថែមបាច់កងទៀតមកកាយថែមជាប់ពៅអូយឥឡូវបន្តដាក់ចូលយកទុនតងដាក់មកជើងថែមវិញជាប់ពៅចាប់ជាប់ចូលអោបហើយឡើងបានមកកាយទៀតមកកាយឆ្វេងចកងថែមអូបាទមកណែមកចកងទៀតមកកាយតែពីជាប់ពៅជាប់ពៅបន្តដាក់ចូលចូលហើយចូលហើយយកទុនតងថែមមកជើងស្ដាំជាប់ពៅម៉ាត់ជាប់ឥឡូវបន្តទៅហើយបាទទៅហើយទៅហើយបាទបាទថាមែនមែនជាប់ពើមិនងាយប្រឡែងទេពីទឹកម៉ត់បាទទៅលឿនមែនតើបងបាញ់មិនជាប់ពើនេះគាត់វាយដូចតែបាននិយាយអញ្ចឹងគឺអត់អត់រៀបរាប់ច្រើនទេបាទបាទគឺគាត់អត់ចូលចិត្តសាន់វ៉ាន់ទេណាបាទតឡើងមកគឺថាវាយគឺវាយហើយបាទបាទអៀនអៀនតែចឹងហ្នឹងពីទឹកអៀនអៀនអៀនជាមួយមីក្រូហ្វូនណាអៀនមើលលើរេងវិញដូចហូបបាយចឹងបាទបាច់ឆ្ងាញ់មើលហើយមកកន្លែងនេះមកកៃនេះឆ្ងាញ់ជាងសាឡមជូរគ្រឿងទៀតបាទនេះហើយបាទប្រិមត្តទស្សនិកជនបាទគឺជាប់ពៅឥឡូវនេះគឺជួយគ្រាគូប្រកួតបាទកីឡាករយុទ្ធភុនថងណាសម្លាញ់ធ្វើម៉េចអាហ្នឹងប្រកួតគេត្រូវវាយគ្នាចឹងបាទឥឡូវជប់គ្នាឱកាសក្រោយទៀតណាយកខ្លួនផងជប់គ្នាឱកាសក្រោយទៀតបង្គោលក្រហមកីឡាករជប់ពើទទួលជ័យជំនះលើកីឡាករបង្គោលភៀវដោយកីឡាករបង្គោលភៀវយកឈុតផងរាជានន្តសិតឡប់នៅក្នុងទឹកទី2